កំពូលផ្ទាំងទស្សនីយភាពដ៏អស្ចារ្យគ្របដណ្ដប់ដោយយុទ្ធសិល្ប៍អភិនេហាមនោសញ្ចេតនាស្នេហាស្មោះស្ម័គ្រប្រែក្លាយជាអន្ទាក់ក្នុងការសងសឹកបង្កើតបានជាឈុតឆាកប្រយុទ្ធក៏ក្រៅពេញពិភពគុណសូមកុំឲ្យកំពូលខ្សែភាពយន្តមួយនេះរំលងពីខ្សែចក្រភពរបស់លោកអ្នកបានឯសោះទទួលសត្វផ្ដាច់មុខដោយស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ8រឿងទេពអន្ទ្រីសេនាក្លាហាន